ីមិត្តរីអ្វីដែលលោកនាងរងចាំគឺបានមកដល់ហើយគឺកម្មវិធី podcast បាទលោកនាងទីមិត្តរីក្រុមអ្នកការអំណាចនៃកម្ពុជានាំគ្នាស្រែកថាការដាក់ទណ្ឌកម្មពីសំណាក់សហរដ្ឋអាមេរិកទៅលើមនុស្សរបស់ខ្លួនថាជារឿងនយោបាយនិងធ្វើឡើងដោយអយុត្តិធម៌កាលពីថ្ងៃទី12កញ្ញាកន្លងទៅសហរដ្ឋអាមេរិកបានសម្រេចដាក់ទណ្ឌកម្មបង្កអត្រាសម្បត្តិលើមន្ត្រីជាន់ខ្ពស់កម្ពុជាម្នាក់ដែលស្និទ្ធនឹងលោកហ៊ុនសែនគឺលោកលីយ៉ុងផាត់និងសម្ព័ន្ធអាជីវកម្មរបស់លោកចំនួន5តើការដាក់ទណ្ឌកម្មនេះជារឿងនយោបាយនិងអយុត្តិធម៌មែនឬយ៉ាងណាបាទសូមលោកនាងទស្សនាកម្មវិធី podcast នេះដែលមានលោកសំពលីលោកអ៊ំសំអាននិងលោកជុនច័ន្ទបុត្រដែលពិភាក្សាពីបញ្ហានេះដូចតទៅលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជុនច័ន្ទបុត្រសូមជម្រាបសួរហើយខ្ញុំបាទពីអ្នកពលីថ្ងៃនេះជួបលោកនាងជាថ្មីម្ដងទៀតហើយជម្រាបសួរបងជុនច័ន្ទបុត្រហើយជម្រាបសួរមិត្តស្ដាប់ទាំងអស់បាទហើយយើងមានវាគ្មិនកិត្តិយសពិសេសមួយរូបចូលរួមជាមួយយើងពីរដ្ឋ Arizona នៃសហរដ្ឋអាមេរិកនោះគឺលោកអ៊ុំសំអាតអតីតតំណាងរាជគណៈបកសង្គ្រោះជាតិជំរាបសួរអាដាមបាទជំរាបសួរបងជិតចន្ទបតហើយជំរាបសួរបងប៉ូលីជំរាបសួរខ្ញុំដូចហៅអាយអាដាមហាច់អីដូចទឹះមាត់ទាំងហៅបងថាអីទេបានហើយខ្ញុំក៏ហៅអាដាមតែដបងនឹងដែរទេហៅអាដាមតែដបងនឹងទេដើម្បីឲ្យសិតស្ដាងគ្នាហៅបងប្អូនក៏បានមិនអញ្ចឹងណាសំអាតបាទបាទត្រូវបងបាទបាទអរគុណច្រើនសមានហើយអរគុណច្រើនណាស់ដែលបានចូលរួមក្នុងកម្មវិធី podcast របស់យើងបាទហើយកម្មវិធី podcast របស់យើងនាសប្តាហ៍នេះយើងចង់ជជែកគ្នាអំពីរឿងអ្នកដែលតែងតែឮសូពាកនឹងហើយហៅរបស់ប្រជាពលរដ្ឋពាក្យអង្វករបស់ប្រជាពលរដ្ឋដោះលែងប្តីខ្ញុំទៅចាប់ប្តីខ្ញុំនឹងអយុត្តិធម៌ណាដោះលែងកូនខ្ញុំទៅដោះលែងប្អូនខ្ញុំទៅចាប់ប្អូនខ្ញុំនឹងអយុត្តិធម៌ណាហ្នឹងឥឡូវហ្នឹងស្រាប់តែឮសូរពីខាងរដ្ឋាភិបាលពីខាងព្រឹទ្ធសភាពីខាងរដ្ឋសភាវាទៅជាស្រែកថាអយុត្តិធម៌ណាដោះលែងលើកលែងទណ្ឌកម្មអង្គាខ្ញុំទៅម្ដងនេះហើយខ្ញុំហើយដែលយើងចង់អញ្ជើញលោកអ៊ំសំអាតមកហ្នឹងពីព្រោះលោកអ៊ំសំអាតហ្នឹងក៏ទ្របត្រូវគេចាប់អីម្ដងជាពីរដងអំពីរឿងបញ្ហាព្រំដែនហ្នឹងថ្ងៃខ្លះចុះកប៉ាល់ហោះនៅសៀមរាបពីក្រៀកចេញពីសៀមរាបចូលគុកអីបដ ாய் ទៅហ្នឹងហើយក៏ប្រហែលជាទ្របគិតថាការចាប់ខ្លួនហ្នឹងអាចយឺតទៅធរដែរមិនអញ្ចឹងបងបាទត្រូវហើយបងបាទរៀបរាប់តិចមើលជាប់គុកប្រមាណដងដែរហើយវាយុត្តិធម៌វាអយុត្តិធម៌ប៉ុណ្ណាដែរជាប់គុកម្ដងបងជាង2ឆ្នាំដោយសារតែរិះគន់រឿងព្រំដែននៃបញ្ហាអន្តរប្រទេសហ្នឹងបងបាទជារឿងអយុត្តិធម៌ព្រោះគេចាប់ខ្ញុំហ្នឹងនៅពេលខ្ញុំមានអភ័យឯកសិទ្ធិសភាហើយមកចង់ជួអភ័យឯកសិទ្ធិសភាត្រូវធ្វើម៉េចបានសម្លេង2ភាគ3ក៏ប៉ុន្តែគណៈបព្វជិជនអត់មានសម្លេង2ភាគ3ផងគេអនុម័ត50%គេថានឹងជួបានហើយអញ្ចឹងដូចថាច្បាប់ឬរដ្ឋធម្មនុញ្ញហ្នឹងវាអាស្រ័យទៅលើលោកហ៊ុនសែនគាត់និយាយទៅបីរដ្ឋធម្មនុញ្ញគេតម្រូវឲ្យអនុម័ត2ភាគ3ដើម្បីជួអភ័យឯកសិទ្ធិក៏ដោយប៉ុន្តែយើងដឹងហើយច្បាប់នៅលើមាត់លោកហ៊ុនសែនតែអានេះសត្វខ្មែរអញ្ចឹងឯងអញ្ចឹងនៅពេលគេចាប់នឹងបងអូនសំអាននៅពេលគេចាប់នឹងយើងនៅមានអភ័យឯកសិទ្ធិជាសមាជិករដ្ឋសភានៅឡើយទេបាទត្រូវបាទក្នុងពេលនោះជាសមាជិករដ្ឋសភាឬក៏ជាប្រជាពលរដ្ឋសាមញ្ញនឹងតាមច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាគឺថាយើងមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយនៅពេលយើងនិយាយបញ្ហាព្រំដែនដែលប៉ះពាល់ដែលធ្វើឲ្យគេរសើបនេះគឺថាគេចាប់យើងគេចាប់ប្អូននឹងដាក់គុកទៅហើយប្អូនពេលនោះគិតថាវាអយុត្តិធម៌នៅតែគិតថាវាអយុត្តិធម៌ទេមកដល់ពេលនេះបាទនៅគិតថាអយុត្តិធម៌រឿងហ្នឹងព្រោះតាមរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋនឹងដំណើរនេះមានសិទ្ធិបញ្ចេញមតិហើយបើសិនជាដំណើរនេះមានសិទ្ធិបញ្ចេញមតិគេចាប់ដាក់គុកប្រជាពលរដ្ឋទៅបីមានសិទ្ធិបញ្ចេញមតិហ្នឹងដូចថាដូចនេះយើងដឹងនៅស្រុកខ្មែរយើងឲ្យនរណានិយាយពីបញ្ហាព្រំដែនពីបញ្ហាទឹកដីហ្នឹងគឺជាចំណុចរសើបរបស់លោកសែនណាអញ្ចឹងគាត់តែងតែចាប់អ្នកស្នេហាជាតិអ្នកនិយាយពីបញ្ហាព្រំដែនបញ្ហាអន្តរប្រទេសហ្នឹងដាក់គុកមានខ្ញុំលោករងជុនលោកគួយជាដើមណាតែគឺជាស្ដែងយ៉ាងឯងចាំនេះគឺជាលើកទី1ហើយដែលរដ្ឋាភិបាលក្រសួងការបរទេសចេញសេចក្តីថ្លែងការណ៍មកហ្នឹងថាការដាក់ទណ្ឌកម្មលើលោកអ្នកអុកញ៉ាលីយ៉ុងផាត់ហ្នឹងគឺថាអយុត្តិធម៌កន្លងមកហ្នឹងក៏មានការដាក់ទណ្ឌកម្មដែរ
យើងដឹងហើយមិនអញ្ចឹងបើដូចជាលោកទ្រីភិបអីហ្នឹងណា1 2 3ហ្នឹងប៉ុន្តែគេមិនដែលឮនិយាយថាពាក្យអយុត្តិធម៌ទេគាត់ថាការដាក់ទណ្ឌកម្មហ្នឹងវាធ្វើបែបគំនិតនយោបាយចរន្តនយោបាយឬក៏មិនបានប្រមូលឯកសារគ្រប់គ្រាន់លើកនេះខ្ញុំឮពាក្យអយុត្តិធម៌ជាលើកទី1បើសិនជាខ្ញុំមិនខុសទេហើយខ្ញុំគិតថាមូលហេតុគេប្រើពាក្យអយុត្តិធម៌ហ្នឹងព្រោះលោកលីយ៉ុងផាត់ហ្នឹងមានតួនាទីសំខាន់ណាស់ក្នុងការផ្ដល់ថវិកាធ្វើឲ្យគណៈបកប្រជាជនកម្ពុជានឹងមានការដើរទៅមុខយ៉ាងរលូនអស់ជាយូរខែឆ្នាំមកហើយមិនទៅបងខ្ញុំនិយាយនឹងត្រូវក៏ខុសទេខ្ញុំគិតអញ្ចឹងដែរទី1មុននឹងឆ្លើយមុននឹងជជែកអំពីបញ្ហានឹងជាមួយពូលីណារឿងយុត្តិធម៌អយុត្តិធម៌ហ្នឹងហើយហេតុអីបានជាពេលនឹងស្រែកនឹងខ្ញុំគិតអញ្ចឹងដែរមិនដឹងថាតើបងអូនអ៊ុំសំអាននឹងគិតយ៉ាងម៉េចដែរទេពីព្រោះថាកន្លងមកនឹងមិនមែនត្រឹមតែមិនបានស្រែកយុត្តិធម៌ឬអយុត្តិធម៌ទេលោកហ៊ុនសែនពេលខ្លះឌឺទៅវិញផងថាទៅដាក់ទៅមិនអញ្ចឹងហ៎បកអត់ទេមិនដឹងគ្រួសារគាត់មិនដឹងតែក្រុមមន្ត្រីគាត់បើល្ងងណាស់យកលុយទៅដាក់នៅមានលុយចាយមកអស់យកទៅដាក់ដើម្បីអាមេរិកបកកនឹងបកកទៅថែមទាំងជំរុញបញ្ជូនជើងទាំងជាតិផងប៉ុន្តែលើកនេះហាក់ដូចជាភ្ញាក់ខ្លួនសម្បើមហើយនាំគ្នាចេញសារមកអយុត្តិធម៌ណាអយុត្តិធម៌ណានឹងគឺប្រងព្រឹត្ត3 4ស្ថាប័នអីចឹងទៅប៉ុន្តែខ្ញុំថាឥឡូវនឹងយើងចង់ទៅជែកគ្នាអំពីតើវាអយុត្តិធម៌មែនឬមួយយ៉ាងណារឿងរបស់លោកលីយ៉ុងផាត់នេះលោកអ្នកអុកញ៉ាលីយ៉ុងផាត់នេះបើតាមលោកប្អូនអ៊ុំសំអានមានប្រសាសន៍មិញនឹងគឺថាមានតាំងពីរឿងស្កអំពើឈាមនៅឯកំពង់ស្ពឺមានតាំងពីការរឹបអូសដីធ្លីអីសុំកលុំរឹបអូសដីធ្លីប្រជាពលរដ្ឋអីនៅខេត្តកោះកុងនៅអីជាដើមក៏ប៉ុន្តែអ្វីដែលសហរដ្ឋអាមេរិកយកចិត្តទុកដាក់ជាងគេនោះគឺអារមណីយដ្ឋានអូស្មាច់របស់គាត់នេះគេមានភ័ស្តុតាងគ្រប់គ្រាន់ទាំងអស់ថានៅក្នុងរមណីយដ្ឋានអូស្មាច់នឹងគឺជាជំរំមួយសម្រាប់នាំជនបរទេសគឺតាំងពីប្រទេសជិតខាងយើងផងរហូតតាំងពីប្រទេសនៅឆ្ងាយឆ្ងាយផងគឺថាបោកជនបរទេសទាំងអស់នោះក្នុងនាមថាឲ្យមកធ្វើការបានប្រាក់ខែច្រើននៅប្រទេសកម្ពុជាទីប្រភពញុកចូលទៅក្នុងរមណីយដ្ឋានអូស្មាច់នឹងទៅធ្វើទណ្ឌកម្មទៅដើម្បីប្រើពួកនឹងឲ្យហើយពួកនឹងប្រហែលជាសត្វចេះអង់គ្លេសអញ្ចឹងណាដើម្បីឲ្យប្រើប្រាស់ប្រព័ន្ធទូរស័ព្ទប្រព័ន្ធបច្ចេកវិទ្យានឹងដើម្បីទៅចាប់ចម្រិតយកលុយពីអ្នកនតីទៀតដូច្នេះសហរដ្ឋអាមេរិកនឹងមើលទៅហាក់ដូចជាការស៊ើបអង្កេតនឹងក៏យូរណាស់មកហើយណាការពិតមិនមែនទៅស៊ើបអង្កេតថ្មីថ្មីនឹងទេគ្រាន់តែថាគេទុកពេលនៅពេលដែលយើងជជែកជាមួយនឹងអ្នកដែលតាមដានស្ថានភាពនឹងគេថាតាមពិតរឿងលីយ៉ុងផាត់នឹងនៅក្នុងរ៉ាដាមានន័យថានៅក្នុងការរូបពីនិតការស៊ើបអង្កេតរបស់សហរដ្ឋអាមេរិកនឹងយូរមកហើយប៉ុន្តែជួនកាលគេទុកឱកាសដើម្បីឲ្យពីព្រោះថាការធ្វើបែបហ្នឹងវាគ្រោះយើងធ្លាប់ទៅជ័យគ្នាអញ្ចឹងការដែលសហរដ្ឋអាមេរិកឈានជើងហ៊ានចេញវិធានការរហូតដល់ដាក់ទណ្ឌកម្មបកកលុយអ្នកដែលជិតស្និទ្ធជាមួយនឹងលោកហ៊ុនសែនអ្នកដែលកាន់ហិបប្រាក់របស់គណៈបកប្រជាជនកម្ពុជាផងនោះវាប៉ះពាល់ដល់ទំនាក់ទំនងការទូតហើយជាទូតទៅរឿងការទូតហ្នឹងគេប្រយ័ត្នប្រយែងណាស់រឿងលម្អមមគឺគិតរឿងការទូតហ្នឹងជាសំខាន់ដូច្នេះដូចខ្ញុំនិយាយហ្នឹងការដែលតាមដានលីយ៉ុងផាត់នឹងយូរតាមមកហើយមិនមែនទៅតាមដានថ្មីថ្មីនឹងទេឥឡូវឥឡានឹងទេប៉ុន្តែដល់ហេតុថាគេគិតរឿងការទូតផងគិតអីផងហ្នឹងប៉ិនមើលទៅនឹងឃើញថាអាសភាពការនឹងវាអត់ដូរផ្លាស់សោះអាការទូតនឹងក៏មើលទៅនឹងគិតពីរឿងការទូតនឹងវាធ្វើឲ្យខូចផលប្រយោជន៍ទីជាពលរដ្ឋខ្មែរខូចផលប្រយោជន៍ដល់សហរដ្ឋអាមេរិកនឹងក៏ចាប់ផ្ដើមដាក់ទណ្ឌកម្មទៅដូច្នេះជាសង្ខេបវិញបើសិនជាមើលឃើញការស៊ើបអង្កេតរបស់សហរដ្ឋអាមេរិកនឹងប្រហែលជាមិនអយុត្តិធម៌ទេប្រហែលជាធ្វើនឹងគឺថាប្រកាសជាមានភ័ស្តុតាងត្រឹមត្រូវតើលោកប្អូនអ៊ុំសំអានគិតយ៉ាងម៉េចដែរពីរឿងយុត្តិធម៌ឬអយុត្តិធម៌ចំពោះលោកលីយ៉ុងផាត់នេះបើយើងមើលរបៀបគេធ្វើការនេះបាទបើគិតពីការដាក់ទណ្ឌកម្មគាត់បានទទួលយុត្តិធម៌ហើយមានថាគាត់បានប្រព្រឹត្តបទល្មើសយ៉ាងមានដូច្នេះគាត់ទទួលបានយុត្តិធម៌ពីអង្គើល្មើសរបស់គាត់ណាបាទគាត់បានគប់គិតជាមួយមេប្រជាជនដែលចាប់បង្ខាំងមនុស្សឲ្យឆោបបោកតាមអនឡាញការជួយដូរមនុស្សអីអញ្ចឹងហើយបានជាយើងឃើញថាកន្លងមកនេះអត់អាចរដ្ឋាភិបាលលោកហ៊ុនម៉ាណែតរដ្ឋាភិបាលលោកហ៊ុនសែនមិនអាចបង្ក្រាបបទល្មើសនៃការឆោបបោក
តាមអនឡាញការមកខែមរួចឆោបបងតាមអនឡាញនិងការជួញដូរមនុស្សនោះទេអញ្ចឹងបានកម្ពុជាស្ថិតនៅក្នុងបញ្ជីខ្មៅរបស់អាមេរិកយើងពាក់ព័ន្ធនឹងការជួញដូរមនុស្សនោះឡើយណាហើយដោយសារតែលោកហ៊ុនសែនហ្នឹងគាត់យកលោកជេនស៊ីអក្រិតជនដែលមកខែមរួចឆោបបងតាមអនឡាញហ្នឹងហើយលោកលីចុងផាត់អីដៃស្ដាំរបស់លោកហ៊ុនសែននៅចិត្តខ្លួនគាត់អញ្ចឹងធ្វើម៉េចអាញាធូហ៊ានអាចបងក្រាបទៅលើអក្រិតជនដែលមកខែមរួចឆោបបងតាមអនឡាញបានណាហើយអ្នកទាំងអស់ហ្នឹងទាំងលោកជិនស៊ីទាំងអុកញ៉ាលីចុងផាត់ហ្នឹងគឺជាអ្នកជួយលុយទៅដល់គណៈបព្វជិជនទៅដល់តកូលហ៊ុនដើម្បីយកលុយហ្នឹងមកពង្រឹងអំណាចពីមុនមានធនធានធម្មជាតិដូចរ៉ែដូចព្រៃឈើអីឥឡូវព្រៃឈើអីចិត្តអស់ហើយហ្នឹងអញ្ចឹងរ៉ែក៏ចិត្តអស់ដែរអញ្ចឹងអត់រលុយណាដើម្បីមកពង្រឹងអំណាចតកូលហ៊ុនកាន់អំណាចផ្ដាច់ការតពុយបានទេអញ្ចឹងជួបបាយមានតែយកពីគូអក្រិតជនដូចជាលោកព្រីភិបកាប់ឈើទៅណាអុកញ៉ាជិនស៊ីហើយនឹងអុកញ៉ាលីចុងផាត់ហ្នឹងមកខាំងមនុស្សឲ្យឆោតបងតាមអនឡាញទៅវាយកលុយពួកហ្នឹងវាស្រួលជាងទៅកាប់ឈើហ្នឹងអាហ្នឹងឃើញថាលុយការពិតរបបផ្ដាច់ការនៅលើពិភពលោកហ្នឹងមានរបបកូរ៉េខាងជើងអីជាដើមហ្នឹងក៏រកស៊ីបែបហ្នឹងដែរនៅពេលដែលមានការហុំព័ទ្ធសេដ្ឋកិច្ចនៅពេលដែលសេដ្ឋកិច្ចអត់វាចម្រើនក៏ងាកទៅរបៀបហែកអនឡាញណារបៀបរកស៊ីអក្រិតកម្មតាមអនឡាញឬមួយរបៀបផលិតលុយคล้ายๆអញ្ចឹងឯងប៉ូលីសវិញស្រាប់លឺច្រើនណាពីប្រទេសកូរ៉េខាងជើងហ្នឹងដើម្បីទ្រទ្រង់ឲ្យរបបផ្ដាច់ការកូរ៉េខាងជើងហ្នឹងបានហ្នឹងនៅក្នុងបរិបទដែលពិភពលោកគៀបសង្កត់នយោបាយវាត្រូវងាកទៅរកវិធីអក្រិតផ្សេងផ្សេងដូចជាវិធីលាងលុយក៏ខ្វក់វិធីចម្រិតអនឡាញឬមួយក៏វិធីបោះលុយคล้ายๆអីជាដើមបងមកនឹងបងជុនច័ន្ទពុតយើងទាំងអស់គ្នាដឹងហើយថានៅពេលដែលសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើលោកអុកញ៉ាលីយ៉ុងផាត់នឹងក្រសួងការបរទេសរដ្ឋសភាប្រតិភិនិងសមាគមលោកអុកញ៉ានឹងបាននិយាយថាការដាក់ទណ្ឌកម្មនឹងគឺថាអយុត្តិធម៌តើយើងអាចដឹងថាមូលហេតុអីគេនិយាយពាក្យហ្នឹងទេគឺនិយាយពាក្យហ្នឹងទៅសម្រាប់ជនបរទេសសម្រាប់សហរដ្ឋអាមេរិកគឺឬក៏សម្រាប់ប្រជាពលរដ្ឋខ្មែរបងណាសំអាតមូលហេតុអីគេនិយាយចឹងថាដោយសារតែអាចរទោសហ្នឹងដោយសារពួកគាត់ហ្នឹងបំពុតបរក្រិតអញ្ចឹងគេដាក់អតនកម្មទៅអត់បានមានលុយច្រើនពីមុនគេបង្កលុយគាត់អញ្ចឹងហើយមានក្រុមហ៊ុនខ្លះគេរៀនអរិយនរស៊ីជាមួយក្រុមហ៊ុនរបស់អង្គការលីចុងផាត់ហ្នឹងតែអញ្ចឹងគាត់អត់មានលុយដើម្បីជួយទៅតកូលហ៊ុនដើម្បីប្រឹងអំណាចអញ្ចឹងគាត់ថាអយុត្តិធម៌ហ្នឹងតែតាមពិតឬអយុត្តិធម៌នោះគឺការចំពោះប្រជាប្រដ្ឋទៅវិញទេដែលក្រុមហ៊ុនរបស់គាត់ហ្នឹងបានរឹបអូសយកដីធ្លីប្រជាប្រដ្ឋស្គាល់អំពើឈាមនៅខេត្តកំពង់ស្ពឺចារ៉ាប់ហ៎ហើយអយុត្តិធម៌ពិតប្រាកដគឺប្រជាប្រដ្ឋនោះទេមិនមានសំណួរខ្ញុំចង់ជឿវិញខ្ញុំសួរថាហេតុអីបានគេប្រើពាក្យហ្នឹងហើយគេប្រើពាក្យហ្នឹងនៅអយុត្តិធម៌ហ្នឹងជាពិសេសមានក្រសួង3 4ហ្នឹងនិយាយហ្នឹងតើគេចង់និយាយថាឲ្យប្រជាពលរដ្ឋជឿថាសហរដ្ឋអាមេរិកហ្នឹងប្រកាសជាបានធ្វើអំពើណាមួយមិនគប្បីទៅលើប្រទេសកម្ពុជាទៅលើអ្នកមានអ្នករស់នៅប្រទេសកម្ពុជាហើយវាអយុត្តិធម៌ពិតប្រាកដមែនតើគេចង់ឲ្យអ្នកណាជឿគេខ្ញុំដូចពិបាកយល់ចិត្តត្រង់ចំណុចហ្នឹងតែមកគេចង់ឲ្យអ្នកគ្រប់គ្រងគណៈបព្វប្រជាជនមួយចំនួនហ្នឹងជឿប៉ុន្តែប្រជាពលរដ្ឋគេមិនជឿនោះទេព្រោះរឿងនេះគឺជារឿងពិតរឿងដែលអង្គការលីចុងផាត់ហ្នឹងគាត់បានគប់គិតជាមួយពួកអក្រិតជនដែលឆោបបងតាមអនឡាញហើយរឿងហ្នឹងគេមានរបាយការណ៍ច្បាស់លាស់គេមានព័ត៌មានច្បាស់លាស់ដូច្នេះដែលថាអយុត្តិធម៌ហ្នឹងដែលទាំងក្រសួងការបរទេសទាំងរដ្ឋសភាប្រសិទ្ធភាពសមាគមអង្គការហ្នឹងចេញការពារអង្គការលីចុងផាត់ហ្នឹងគឺដើម្បីការពារតែខ្លួនឯងតែប៉ុណ្ណឹងឯងប៉ុន្តែនៅពេលដែលប្រជាប្រដ្ឋរោងភិបអយុត្តិធម៌អត់ព្រមស្រែកអយុត្តិធម៌ណាដូច្នេះរឿងហ្នឹងមិនមានជារឿងអយុត្តិធម៌នោះទេតែពិតជាដោយសារតែពួកគាត់ហ្នឹងបានប្រព្រឹត្តបទល្មើសយ៉ាងមានគេដាក់ទណ្ឌកម្មគឺត្រឹមត្រូវហើយគាត់បានទទួលអយុត្តិធម៌ហើយមិនមានអយុត្តិធម៌នោះទេបងអាបងជឿច័ន្ទបុតកន្លងមកយើងតែងតែជជែកគ្នាថាចំពោះអ្នកឈ្នះគេមិនដែលទាមទាររយុត្តិធម៌ទេមានតែអ្នកចាញ់អ្នកដែលគេចាប់ដាក់គុកដោយប្រជាពលរដ្ឋខ្មែរយើងហ្នឹងទាមទាររកយុត្តិធម៌ឥឡូវហ្នឹងមានលោកអ្នកអុកញ៉ាម្នាក់ហើយក្រសួងការបរទេសប្រសិទ្ធភាពរដ្ឋសភាសមាគមលោកអុកញ៉ាហ្នឹងថាអយុត្តិធម៌អ្នកណាក៏ពួកអាចាញ់រាល់ថ្ងៃហ្នឹងតែពួកហ្នឹងកំពុងអាចាញ់ឬក៏យ៉ាងម៉េច
បានទាមទាររយុទ្ធធននេះតាមពិតបើទុកជាយើងមើលបើនិយាយរឿងចាញ់ឈ្នះនៅវិញលោកហ៊ុនសែនខ្លួនឯងនិយាយថាមិនចង់រំលឹកឈ្មោះលោកហ៊ុនសែនទេគាត់តែងតែនិយាយអំពីរឿងថាគាត់មានគោលនយោបាយដែលគេហៅថាគោលនយោបាយឈ្នះឈ្នះហ្នឹងណារហូតដល់តែគេសង់ប្រាសាទមួយឧទ្ទិសដល់គោលនយោបាយឈ្នះឈ្នះហ្នឹងផងថាចេញពីគាត់មកអីចឹងទៅអ្វីបើតែពាក្យថាមានគោលនយោបាយឈ្នះឈ្នះនឹងក៏ដោយចោះការពិតនឹងយើងដឹងទាំងអស់គ្នាហើយគឺថាវាអត់ដែលឈ្នះណាម្ដងទេចាញ់តែលហូតទេការដូចឈ្នះនេះឈ្នះជារបៀបដោយប្រាពាកយុទ្ធធរឬអយុទ្ធធរចោះឈ្នះដោយអំពើអក្រិតឈ្នះដោយអំពើអយុទ្ធធរឧទាហរណ៍ថាលោកអ៊ុំសំអានដឹងហើយជាអ្នកតំណាងរាស្ត្រខ្លួនឯងនៅពេលដែលគេរំលាយលោកចោលលោកកំពុងតែឈ្នះឆ្នោតតាមិនអញ្ចឹងគណៈបកលោកកំពុងតែមានប្រជាប្រិយភាពតាដោយគេឃើញថាមានប្រជាប្រិយភាពនឹងហើយបានត្រូវតែគេរំលាយចោលពីព្រោះគេដឹងខ្លួនថាចាញ់បើនិយាយពីរឿងឆ្នះពីរឿងចាញ់វិញដូច្នេះដឹងខ្លួនថាចាញ់តាតលហូតនឹងឯងទេដឹងខ្លួនថាចាញ់តាលហូតទេប៉ុន្តែដែលហេតុថាគេមានអំណាចហើយធ្វើទៅបាត់តែដឹងខ្លួនថាចាញ់នឹងក៏ដោយចុះគេត្រូវតែរកវិធីណាកំចាត់អ្នកដែលអាចមានគូប្រៀបជាងបានដើម្បីធ្វើឲ្យគេនឹងមើលទៅឃើញឈ្នះតាលហូតទៅតាមពិតនឹងចាញ់តាលហូតទេសូមក្នុងករណីនឹងក៏ដោយចុះចាញ់តាលហូតទេពីព្រោះអីសេដ្ឋកិច្ចកំពុងតែចុះអន់ថយមិនចឹងបើសិនជាសេដ្ឋកិច្ចនឹងវាកំពុងតែឡើងវាកំពុងតែឈ្នះទេស្តៀងនឹងលើកមុនចឹងនៅពេលដែលពលីថាខ្លួនឯងថាដូចជាមិនសូវលឺពាក្យសេចក្តីអយុត្តិធម៌នឹងសោះនៅពេលដែលដាក់ស្អីគេស្អីគេហ៊ីងប៊ុនហៀងមិនចឹងហ៎ដាក់ហ៊ីងប៊ុនហៀងដាក់ស្អីប្រមាណគ្រឿងនោះដែលដាក់ចូលក្នុងបញ្ជីខ្មៅបកកទ្រព្យសម្បត្តិហ៊ុនសែនមានខ្វល់អីណាប្រមាណពីព្រោះថាអត់ទទួលអារម្មណ៍ថាវាចាញ់ណាពីព្រោះហ៊ីងប៊ុនហៀងអាចមិនសបូរលុយអីណាយកមកដាក់អីរកស៊ីអីមានតំណែងតំណងប្រព័ន្ធធនាគារអីណាពេញពិភពលោកដូចលោកលីយ៉ុងផាត់ហ្នឹងដូច្នេះអាចមិនប៉ះពាល់អីប្រមាណអាចមិនចាញ់អីប្រមាណព្រោះហើយក៏អត់មាត់ទៅនៅពេលដែលរឿងរបស់លីយ៉ុងផាត់នេះប្រព័ន្ធធនាគារប្រព័ន្ធស្អីគេសន្តាគារអីនេះគឺសុទ្ធតែជាប្រព័ន្ធ franchise មានតំណែងតំណងជាអន្តរជាតិនៅពេលដែលគេបកកឲ្យនៅពេលដែលគេឲ្យលែងរកស៊ីជាមួយនៅហើយនៅពេលដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មក្រុមហ៊ុនអាមេរិកទាំងអស់អត់អាចមករកស៊ីបានអត់អាចបកកអូតែលអត់អាចមកស្អីបានរកស៊ីតំណែងតំណងជាមួយនឹងលីយ៉ុងផាត់ទេគឺចាញ់នឹងហើយបានស្រ័យអយុធធម៌អានឹងឆ្លើយសំណួរប៉ូលីសសូមបន្ថែមពីលើបងបន្តិចបងមិនមែនគ្រាន់តែក្រុមហ៊ុនអាមេរិកទេក្រុមហ៊ុនណាក៏ដោយដែលរកស៊ីជាមួយអាមេរិកហើយនៅពេលអាមេរិកដាក់ទណ្ឌកម្មនឹង sanction នឹងហើយបងសមានគាត់ចឹងណាលោកសមានចង់មានតែថែមបាទយើងមើលមេដឹកនាំកូរ៉េខាងជើងគឹមយុអ៊ុនហើយនឹងលោកម៉ាដេរ៉ូនៅប្រទេសវេណេស៊ូអេឡានៅពេលអាមេរិកដាក់ទណ្ឌកម្មនោះក៏ស្រែកអយុត្តិធម៌យ៉ាងនេះជួនប្រកានៅលើពិភពលោកឲ្យកាលណាគេដាក់ទណ្ឌកម្មលើខ្លួននោះស្រែកអយុត្តិធម៌ហើយប៉ុន្តែនៅពេលដែលប្រជាប្រដ្ឋខ្លួនឯងតែអាយុរធគឺធ្វើមិនដឹងធ្វើមិនលឺអានឹងជនប្រាច់ការគឺដូចលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនោះគឺដូចតែគ្នាមេដូចមេដឹកនាំប្រាច់ការនៅប្រទេសកូរ៉េខាងជើងនៅវេណេស៊ូឡាអញ្ចឹងឯងបាទអញ្ចឹងឥឡូវខ្ញុំសូមងាកមកបន្តិចដោយថាយើងទាំង3នាក់ហ្នឹងហាក់បីដូចជាព្រមព្រៀងថាអ្វីដែលសហរដ្ឋអាមេរិកកំពុងតែធ្វើចំពោះការដាក់ទណ្ឌកម្មទៅលើលោកអ្នកអុកញ៉ាលីយ៉ុងផាត់ហ្នឹងគឺថាត្រឹមត្រូវសមរម្យហើយវាមិនអយុត្តិធម៌ដោយការអះអាងឬការទាមទារការនិយាយរបស់ស្ថាប័នជាតិនឹង1 2 3 4ហ្នឹងទេចំពោះប្រជាពលរដ្ឋវិញបងសមានប្រជាពលរដ្ឋដែលចាប់ដាក់គុកហើយគាត់មានអារម្មណ៍ថាគាត់អះអាងថាគាត់មានជំនឿជឿជាក់ថាគាត់អត់បានធ្វើអ្វីដែលខុសដែលត្រូវការយកគាត់ទៅដាក់គុករយៈពេល1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំនោះទេតើវាមានការឈឺចាប់យ៉ាងណាទៅនៅពេលដែលយើងអត់បានធ្វើអ្វីដែលខុសហើយគេចាប់ដាក់គុកទាំងបំពេញនោះជាពិសេសខ្ញុំបន្ថែមតិចទៀតចង់បន្ថែមដូចលោកបូនអ៊ុំសំអាននេះជាដើមនៅពេលដែលជាតំណាងរាស្ត្រកំពុងតែមានអភ័យឯកសិទ្ធិកំពុងតែធ្វើការបំពេញតួនាទីជាតំណាងរាស្ត្រក្នុងការតវ៉ាក្នុងការផ្ដល់យោបល់អំពីរឿងព្រំដែននេះជាដើមហើយត្រូវគេចាប់ដាក់ពន្ធនាគារនឹងកើតមានការឈឺចាប់បែបណាដែរបាទទាំងខ្ញុំទាំងប្រជាបរតទាំងសកម្មជនបពបញ្ឆាំងសកម្មជនសង្គមសកម្មជនបរិស្ថានហ្នឹងគឺប្រកាសជាមានការឈឺចាប់នៅពេលដែលយើងអត់បានធ្វើអីខុសគ្រាន់តែសម្ដែងមតិហ្នឹងគេចាប់ថាដាក់គុកហ្នឹងលោកហ៊ុនសែនចង់មកកាត់ច្បាប់បណ្ណាថ្មីណាគ្រាន់តែរីកគុលហ្នឹងគឺចាត់ទុកជាក្រុមភេរវកទៀតអាហ្នឹងគឺកាន់តែធ្ងន់ធ្ងរណាយើងអត់បានធ្វើអីខុសហើយគេ
មកចោលប្រកាន់យើងតែព្រះតផ្ដាស់អត់ទៅតាមច្បាប់តាមរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញមានសិទ្ធិបញ្ចេញមតិសម្រាប់ប្រជាពលរដ្ឋទូទៅក៏ប៉ុន្តែដល់យើងបញ្ចេញមតិឫគុណចាប់យើងដាក់គុកដូចនេះគឺជារឿងអយុត្តិធម៌សម្រាប់ពួកគាត់ព្រោះពួកគាត់អាចបានធ្វើអីក៏ច្បាប់នោះទេគឺគ្រាន់តែបញ្ចេញមតិស្របតាមរដ្ឋធម្មនុញ្ញប្រសិនជាប្រទេសហ្នឹងប្រកាន់ប្រជាធិបតេយ្យគេមានតែលើកសរសើរផងបាទក៏ប៉ុន្តែសម្រាប់ជនផ្ដាច់ការដោយក្រុមគូសាលោកហ៊ុនសែនហ្នឹងគឺចាប់អ្នកប្រជាធិបតេយ្យអ្នកសកម្មជនបរិស្ថានសកម្មជនសង្គមហ្នឹងដាក់គុកបាទដូច្នេះគឺជារឿងអយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋក៏ដូចជាសកម្មជនបពប្រឆាំងសកម្មជនសង្គមសកម្មជនបរិស្ថានហ្នឹងនៅពេលដែលគេចាប់គ្រូដាក់គុកទាំងគ្រូអាចបានប្រព្រឹត្តកំហុសហ្នឹងក៏ប៉ុន្តែលោកលីចុងផាត់គាត់បានប្រព្រឹត្តកំហុសគាត់បានគប់គិតជាមួយនឹងអក្រិត្យជនដែលមកខែមនុស្សឲ្យឆោបោកតាមអនឡាញដូច្នេះគាត់នៅពេលដែលស្រែកថាអយុត្តិធម៌ហ្នឹងហើយនឹងតកូលហ៊ុននៃការពារគាត់ថារឿងអយុត្តិធម៌សម្រាប់លោកលីចុងផាត់គឺវាផ្ទុយគ្នាវាខុសគ្នាសម្រាប់សកម្មជនបពប្រឆាំងសកម្មជនដីធ្លីឬសកម្មជនបរិស្ថានគឺវាខុសគ្នាដាច់ស្រឡះតែម្ដងបាទតាប៉ុនយ៉ាសូមបង្ហាញបាទសូមសួរបងជួយអ្នកបាទសូមសួរអញ្ចឹងចុះកន្លងមកនេះមានប្រជាពលរដ្ឋខ្មែរមួយចំនួនបានទាមទារឲ្យមានការដោះលែងសកម្មជនដែលបានគេចាប់មុនមកហើយបាននិយាយពាក្យថាការចាប់នឹងវាអយុត្តិធម៌ហើយអ្នកដែលទៅទាមទារនឹងត្រូវបានគេចាប់ដាក់គុកថែមទៀតព្រោះទាមទារហើយបាននិយាយថាការចាប់ដាក់គុកនឹងវាអយុត្តិធម៌ឥឡូវនឹងលីយ៉ុងផាត់នេះត្រូវបានគេដាក់ទណ្ឌកម្មឥឡូវមានស្ថាប័ន3 4នឹងនិយាយថាការដាក់ទណ្ឌកម្មនេះវាអយុត្តិធម៌តើអ្នកណាគួរចាប់ពួកអស់នឹងដាក់គុកអូនសមានអ្នកដែលចាប់មានហ៊ានតវ៉ាដាក់គុកអាមេរិកមិនធ្វើទេវាណាខ្ចៅជំនួសលោកអូនសុំស្អាតអាមេរិកកាំងធ្វើអញ្ចឹងទេមិនគាត់តវ៉ាចាប់តែតវ៉ាដាក់គុកទេមិននេះបាទតើលោកសមានឆ្លើយខ្លួនឯងបាទសម្រាប់អ្នកដែលប្រព្រឹត្តដូចជាតកូលហ៊ុនដូចជាអង្គការលីចុងផាត់ហ្នឹងគឺបើសិនជារបបហ៊ុនសែនហ្នឹងរបបតកូលហ៊ុនហ្នឹងដួលរលំអាហ្នឹងមិនអាចគេចាប់ពួកគាត់ទៅដាក់គុកបានណាដើម្បីរោគយន្តធូរជូនប្រជាប្រដ្ឋហើយសំបើសិនជាតកូលហ៊ុនហ្នឹងគឺនៅការអំណាចគឺមិនអាចចាប់ពួកគាត់ទៅយកទៅដាក់គុកបានទេបាទហើយមិនអាចហើយយើងដឹងហើយថាដល់ប្រជាប្រដ្ឋជាអ្នកសម្រាប់ចិត្តក្នុងការបញ្ចប់ការកាត់អំណាចដាច់ការនៅកម្ពុជាមិនអាចចាប់លោកលីចុងផាត់ឬតកូហ៊ុនដែលប្រព្រឹត្តបទអាក្រក់ហ្នឹងដាក់គុកបានបាទបាទអរគុណអញ្ចឹងអរគុណលោកអ៊ុំសំអាតដែលបានចូលរួមកម្មវិធី podcast របស់យើងសូមឲ្យមុខរបររកស៊ីនឹងកាន់តែចម្រើនរុងរឿងហើយអរគុណដែលម្ដងមកកាលដែលយើងអញ្ជើញមកធ្វើជាវាគ្មិននៅក្នុងកម្មវិធី podcast ក្តីកម្មវិធីការផ្សាយរបស់យើងក្តីតែងតែជ្រៀតឱកាសចូលរួមមកមិនភ្លេចដល់ការចូលរួមទស្សនៈយោបល់ចូលរួមមតិដើម្បីធ្វើឲ្យមានប្រជាធិបតេយ្យនៅប្រទេសកម្ពុជាធ្វើឲ្យមានការវិវត្តអភិវឌ្ឍត្រឹមត្រូវនៅប្រទេសកម្ពុជាអរគុណចំពោះឆន្ទៈនេះហើយសូមឲ្យបន្តឆន្ទៈនេះទៅមុខទៀតសង្ឃឹមថាថ្ងៃណាមួយបានជួបគ្នាជាថ្មីម្ដងទៀតនៅទីក្រុងនៃរដ្ឋអារីโซណាឬមួយនៅរដ្ឋធានី Washington បាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណហើយសូមជម្រាបលាបាទថាសូមប្រាប់អាម៉ាត់ទៀតថាបើសិនជាចង់ពេញខ្ញុំមានលុយតិចវិញខ្ញុំសូមតិញវិញតិញឯងអមរើគណៈបពប្រចាំអ្នកបញ្ជាតៃវិញអូខេសង្ឃឹមថាមានអ្នកលក់ខ្លួនឲ្យលោកអ៊ំសំអាតហើយបើសិនតិញបានប្រាប់យើងផងយើងសូមសុខភាពអរគុណច្រើនអរគុណបាទអរគុណបាទអរគុណបាទជំរាបលា